ម្ចាស់ផ្ទះមួយកន្លែងបាទយកផ្លូវសាធារណៈដាក់សម្រាមផ្ទាល់ខ្លួនដោយមិនខ្វល់ពីអ្នករស់នៅក្បែរខាងម្ចាស់ផ្ទះមួយកន្លែងដែលស្ថិតនៅក្នុងភូមិដំណាក់ធំ2ក្រុង11សង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យក្រុងភ្នំពេញត្រូវបានពលរដ្ឋរស់នៅក្បែរខាងរិះគន់ដោយសារតែបានយកសម្រាប់ផ្ទាល់ខ្លួនទៅចោលនៅនឹងផ្លូវហើយបណ្ដោយឲ្យអ្នកជួលផ្ទះរបស់ខ្លួននៅជាន់លើបោះសម្រាមបាទពាសវាលពាសកាទៀតក្រុមប្រជាពលរដ្ឋដែលមានផ្ទះនៅក្បែរខាងនោះបាននិយាយថាសម្រាមត្រូវបានគេចោលពាសវាលពាសកាតាមផ្លូវសាធារណៈជួនកាលចោលពីជាន់ទី1ជាន់ទី2រំលងក្បាលប្រជាពលរដ្ឋដែលកំពុងធ្វើដំណើរតាមផ្លូវទៀតបាទនេះជាការលើកឡើងរបស់ប្រជាពលរដ្ឋគឺអាក្រក់មើលមែនតើបើសិនជាមានមែនបាទករណីនេះគឺត្រូវបានប្រជាពលរដ្ឋក្បែរខាងធ្លាប់ប្រាប់ទៅប្រធានភូមិដែរតែមិនដែលឃើញខាងភូមិឬក៏អាជ្ញាធរបាទចោះណែនាំដល់ម្ចាស់ផ្ទះនោះទេចំណែកឯម្ចាស់ផ្ទះវិញមិនដែលខ្វាយខ្វល់និងប៉ះពាល់ដល់អ្នកចិត្តខាងនោះឡើយហើយក៏មិនដែលណែនាំអ្នកមកជួបផ្ទះខ្លួនដែរដោយបណ្ដោយឲ្យមានការចោលសម្រាមពាសវាលពាសកាលANN គឺមិនអាចស្វែងរកការបំភ្លឺណាមួយពីម្ចាស់ផ្ទះក៏ដូចជាអាជ្ញាធរមូលដ្ឋានបានទេនៅថ្ងៃនេះចាំមើលក្នុងរូបភាពទៅដូចកន្លែងចាក់សម្រាមហើយបាទក្រក់មើលមែនតើហើយក៏ប៉ុន្តែយ៉ាងណាក៏ដោយយើងរងចាំការបកស្រាយពីម្ចាស់ផ្ទះរូបនេះក៏ដូចជាអាជ្ញាធរគឺលោកប្រធានភូមិបានចៅសង្កាត់ឯហ្នឹងជាងជួយបកស្រាយមើលវាយ៉ាងម៉េចបានជាមានករណីអាណាតបតៃបែបនេះចាហើយនេះឃ្លៀងមកគឺហូរសម្រាមហ្នឹងហូរទៅស្ទះលូលិចបាទជាការពិតហើយយើងដឹងហើយថាឥឡូវនេះយើងរដូវវស្សាមានការលិចលង់ច្រើនហើយបើយើងមិននាំគ្នាជួយថែរក្សាអនាម័យទេផលប៉ះពាល់គ្មានអនាទេគឺយើងតែក្បែរសម្រាមនឹងហើយព្រោះថាសិតតែជាមេរោគគឺបង្កផលប៉ះពាល់ដល់យើងហើយអញ្ចឹងអាជ្ញាធរគាត់មិនអាចមកគ្រប់គ្រងគ្រប់ពេលវេលាបានទេលុះត្រាតែយើងជាប្រជាពលរដ្ឋចូលរួមចំណែកបាទចូលរួមចំណែកនៅក្នុងការថែរក្សាអនាម័យទាំងអស់គ្នាដើម្បីសុខភាពជាពិសេសកុមារតូចៗដើម្បីគាត់ជាផុតពីជំងឺផ្សេងៗព្រោះថារដូវនេះរដូវភ្លៀងអាចប្រឈមនឹងជំងឺច្រើនណាស់បើសិនជាយើងមិនបានប្រុងប្រយ័ត្នទេនោះបាទយើងបញ្ចប់រឿងតែប៉ុណ្ណេះបាទកញ្ញារាំងសីបន្តទៀតបាទ